បាទសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទនៅក្នុងវីដេអូនេះខ្ញុំលើកយកEnglish idiom ចំនួន2ទី1 time will tell ហើយទី2គឺ that make two of us បាទឥឡូវនេះយើងចូលមកកាន់ idiomatic expression របស់យើងទី1 time will tell បាទឃ្លា time will tell នេះមានន័យថា something will become known in the course of time. We use time will tell នេះ to say that the truth or result will only be known in the future after event have happened. អញ្ចឹងឃ្លា time will tell នេះមានន័យថាពេលវេលានឹងប្រាប់ពីការពិតបាទ time will tell នេះគឺជា proverb មួយដែរបាទយើងប្រើដើម្បីនិយាយពីអ្វីដែលអឺជាការពិតឬក៏លទ្ធផលដែលវានឹងត្រូវបានគេដឹងនៅពេលអនាគតបាទបន្ទាប់ពីព្រឹត្តិការណ៍បានកើតមានឡើងអឺ For example, who know what the future will bring? Only time will tell. បាទតើនរណាទៅដឹងថាអនាគតនឹងទៅជាយ៉ាងណាមានតែពេលវេលាទេដែលអាចប្រាប់បានឬក៏យើងប្រែថាតើនរណាទៅដឹងថាអ្វីនឹងកើតមានឡើងនៅពេលអនាគតបាទមានតែពេលវេលាទេដែលនឹងអាចប្រាប់បាន Okay, one more example: only time will tell whether we made the right decision. បាទមានតែពេលវេលាទេដែលអាចប្រាប់បានថាតើយើងបានធ្វើសេចក្តីសម្រេចចិត្តត្រឹមត្រូវឬក៏អត់បាទ time will tell បាទមានន័យថាមានតែពេលវេលាទេដែលអាចប្រាប់ពីការពិតបានបាទ Okay, now យើងចូលឃ្លាទី2បាទ that make two of us បាទ it mean the same is true for me. បាទមានន័យថាខ្ញុំក៏អញ្ចឹងដែរឬក៏យើងទាំងពីរអ្នកដូចគ្នាបាទ that make two of us បាទ For example, I have no idea what is going on. That make two of us. បាទខ្ញុំក៏អញ្ចឹងដែរខ្ញុំគ្មានគំនិតយោបល់អ្វីបន្តទៀតទេ I have no idea what is going on. They make two of us. Okay, one more example: I'm hungry. That make two of us. បាទខ្ញុំក៏ឃ្លានដែរបាទអាហ្នឹងយើងនិយាយដើម្បីភ្ជាប់បន្តទៅនឹងនរណាម្នាក់ដែលគេបាននិយាយថាគេមានអារម្មណ៍ដូចជាឃ្លានណាចង់ញ៉ាំអ្វីមួយបាទអញ្ចឹងយើងក៏បន្តប្រយោគនឹងបន្តទៅទៀតថា I'm hungry. That make two of us. បាទបែរថាយើងទាំងពីរនាក់គឺដូចគ្នាបាទឬក៏ចង់មានន័យថាខ្ញុំក៏ឃ្លានដូចគ្នាដែរបាទដូចអ្នកដែរ Okay, one more example: Dara, I just passed my English test. Sukha, that make two of us. Okay តារាគាត់និយាយថាខ្ញុំបានប្រឡងជាប់តេស្តភាសាអង់គ្លេសរបស់ខ្ញុំហើយអឺហើយសុខាក៏គាត់តបថា that make two of us. អឺខ្ញុំក៏អញ្ចឹងដែរបាទខ្ញុំប្រឡងជាប់តេស្តភាសាអង់គ្លេសដែរហើយបាទអញ្ចឹងបានន័យថាស្ថានភាពវាកើតមានឡើងដូចគ្នាបាទ that make two of us បាទយើងទាំងពីរនាក់ដូចគ្នាបាទ Okay, that's all for today. បាទ។